រៀនសរសេរលេខ1ណាចាបងប្អូនចានេះលេខ1ចាលេខ1ចាតោះយើងរៀនសរសេរទាំងអស់គ្នាចាមុនដំបូងយើងសរសេរលេខ1ណាចាលេខ1យើងសរសេរឲ្យពេញកាឡាបែបនេះមកបងប្អូនណាចានេះលេខ1ណាចាហើយយើងសរសេរជាអក្សរចាស្រៈអេឡយើងសេឲ្យត្រង់ជាងមកបងប្អូនចានេះចាលេខនឹងខចា1ដកឃ្លាបន្តិចមកយើងសេ1មកស្រៈអ៊ូនឹងយកចាចានេះចាអានថាលេខ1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 លដាក់ស្រៈអេនិងខមកដាក់ស្រៈអ៊ូនិងយកអានថាលេខ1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 ។